មន្ត្រីនគរបាលផ្កាយ២ម្នាក់បើករថយន្តទំនងស្រវឹងខ្លាំងជ្រុលចង្កូតឡើងលើសួនច្បារវិមានឯករាជ្យបណ្ដាលឲ្យប្រជាពលរដ្ឋដែលកំពុងហាត់ប្រាណនិងអង្គុយលេងលើសួនរួតប្រងព្រាត ស្លាកក្រែនវីយូជឿជាក់លើទេពកោសលបុតធីតារបស់អស់លោកអ្នកតាមសេចក្តីរាយការណ៍ពីអ្នកឃើញហេតុការណ៍បានផ្ដល់ជូនមកកាន់បណ្ដាញព័ត៌មានធីនអឹមនៅវិលីមម៉ោង 9 ម្នាដែលកំពុងហាត់ប្រាណនិងអង្គុយលេងនៅលើសួនច្បារជាពិសេសក្មេងៗផងនោះនាំគ្នារួតប្រសិទ្ធប្រសាទប្រលឹងចងសក់អ្នកឃើញហេតុការណ៍នឹងតាមសេចក្តីរាយការណ៍មួយចំនួនបានបញ្ជាក់ថាម្ចាស់ឡានជាអ្នកបើកបរផ្ទាល់តែម្ដងមានឈ្មោះយិនលឹមជាមន្ត្រីនគរបាលពាក់ផ្កាយ២ទំនងជាអនុប្រធាននាយកដ្ឋាននៃអគ្គស្នងការរដ្ឋាននគរបាលជាតិសេចក្តីរាយការណ៍បានបន្តថាមុនពេលកើតហេតុអ្នកបើករថយន្តបាន បើកលឿននឹងចុចស៊ីផ្លេខ្លាំងៗនៅតាមផ្លូវរួចក៏ជ្រុលចង្កូតឡើងលើសួនច្បារវិមានឯករាជ្យតែម្ដងបើតាមការបញ្ជាក់ពីសាក់សៃម្នាក់ដែលកំពុងរួតហាត់ប្រាណនឹងក៏បានរួតបះជើងសព្រាតពេលដែលឃើញរថយន្តសម្ដៅមកនោះក៏បានឲ្យដឹងថាអ្នកបើកបរមានសភាពស្រវឹងខ្លាំងតែម្ដងក្រោយកើតហេតុគេឃើញសមត្ថកិច្ចមូលដ្ឋាននិងជំនាញចរាចរណ៍ចុះទៅដល់កន្លែងកើតហេតុ ដោះស្រាយនិងចាត់វិធានការតាមច្បាប់ប្រជាពលរដ្ឋនៅកន្លែងកើតហេតុបានសំណូមពរដល់អគ្គស្នងការនគរបាលជាតិដាក់ពីនៃនិងចាត់វិធានការឲ្យតឹងរ៉ឹងបំផុតចំពោះមន្ត្រីនគរបាលរូបនេះ Oh, the ground view school I like it very much. This school has a good foundation with phonics, with the very beginning of to learn for reading. ជាជម្រាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកអ្នកមកចុះឈ្មោះនៅសាលារៀនក្រែនវីយូសាលារៀនក្រែនវីយូមានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាសស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀនក្រែនវីយូមានបញ្ចុះតម្លៃ 10% ទៀតរយទៅដល់30%មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកអ្នកមកចុះឈ្មោះចូលរៀននៅសាលារៀនក្រែនវីយូគឺមានទីតាំងស្ថិតនៅខាងជើងវត្តទួលមានចម្ងាយ28ម៉ែត្រឬក៏អាចទៅអ្នកតំណងតាមរយៈលេខទូរស័ព្ទ 073 439 ឬក៏មួយខ្សែទៀតដែលមានលេខទូរស័ព្ទ 078 438 439សូមអរគុណ